โอเคមកវិញហើយបងប្អូនបាទតាមបន្តការប្រកួតនៅក្នុងការគលខាសសម្រុំរបៀបនេះគឺយើងអត់ដឹងតាយើងលះលែអត់ស្អីឡើងទឹកដៃទេបើសិនជាការប្រកួត scrim ជាលក្ខណៈក្រុមហ្មងណាអាចឡើងទឹកដៃលឿនមែនតើបាទតែមើលពូជីងគីពូជីងគីគឺអត់មានអ្នកចោះទេបាទនៅម្ដុំនេះតែមើលណាតបល់គ្នានៅកន្លែងនេះបាទច្រើនមែនតើម្ដុំនេះបែកខាងឆ្វេងដៃនៅម្ដុំ Novo នេះគឺច្រើនមែនតើចាំមើលបាទក្រុមណាប៉ះលីពូកានេះក៏ច្រើនដែរបាទលីពូកានេះក៏ច្រើនធីម3ធីមអានោះលីពូកា1 2 3ធីមលីពូកានេះបាទ3ធីមចាំមើលធីមណាជាមហាអំណាចនៅកន្លែងលីពូកានេះចុះនៅកន្លែងនេះរៀងខ្លួនបាទចាប់រៀងខ្លួនឃ្លាំងរៀងខ្លួនចាំមើលក្រុមណាអាចទទួលបាទជ័យជំនះនៅលីពូកានេះបាទឥឡូវប៉ះគ្នានៅកន្លែងនេះហើយចាំមើលប្រដៅនេះអត់មានចំភ្លើងទេរត់ជួបគ្នាដែរបាទជួយផងអត់មានកំភ្លើងទេខ្ញុំអត់មានកំភ្លើងទេបាទដល់ម៉ោងស្លន់រៀងខ្លួននៅកន្លែងនេះគេស៊ីហើយនៅកន្លែងនេះចាំមើលមើលគ្នាគាត់ធ្វើយ៉ាងម៉េចគេកំពុងតែបាញ់មកបាត់ទៅហើយបាទបាទចាំមើលកន្លែងនេះព្រាមវណ្ដាវណ្ដាមានតែស្នាប់ទេបាទមួយអូបាញ់ខុចខុចមួយបាត់ទៅហើយអត់ទេប្រូនោះលេខ6រត់ចែកជើងគ្នារត់ជួយរត់ស្នាប់បាញ់ចុះបាញ់ឡើងអត់អីទេមានតែស្នាប់អស្ក្របលីងស្នាប់ទីក្របបាទគេមកហើយរត់ឲ្យពុចមួយណុកបាត់ទៅហើយអូល្អមើលមែនតើនៅកន្លែងនេះណុកមួយបាត់ពុចមួយទៀតបាច់ចោលអូដេញបាញ់គេទៅរបានបាទលេខ6បាទឥឡូវគេកំបាញ់គ្នាគាត់អូលេខ22ណុកបាត់ហើយឬមិនបាទលេខ22គ្នាគាត់នៅខាងនេះបាទលេខ22 Hunter គេ A Hunter កំពុងតែចង់ហៅគ្នាគាត់មករកកំភ្លើងឬយ៉ាងម៉េចបាទគេ A Hunter ចាប់បាត់ហើយប្រាដើគេមកឲ្យលេខ17លេខ17កាន់ user ID នៅក្បែរនេះតិចអត់ទេឃើញគេអត់ពាក់កាសទៀតសិតតែអត់ពាក់កាសបាទមកមួយទៀតហើយអឺយកចោលដៃវាយគេអូហត់បាត់ទៅហើយលេខ22ដាច់បាត់បងសមាជិក2អ្នកបាត់ទៅហើយបាទនៅកន្លែងនេះបាត់បងសមាជិក2អ្នកបាត់ហើយនៅសត្វវ៉ាន់ដាទេវ៉ាន់ដាគាត់មានបាទមីនីជាមួយនៅស្ការបាទអត់ទាន់មានអាចក្រោះទេគេកំពុងតែចង់បាញ់គ្នាគាត់ដែរបដាច់ធីមគាត់បាត់ទៅហើយលេខ17នៅសល់លេខ17 3អ្នកបាទលេខ17ហេងបាទ AS ហើយនឹង CMN រាហាបាទ Mac រាហាហើយនឹង Wit ហើយនឹង GT1 បាទសមាជិកគាត់របស់គាត់បានមានសមាជិក4ដដែលបាទធីមគេរបស់ក្រុមគាត់បាន3គីលដែរនៅម្ដុំនេះក៏ច្រើនដែរតែមើលលេខ24វិញ BBQCH បាទបាត់បងសមាជិកអស់បាត់ទៅហើយបាទគេកំពុងតែបាញ់មកដាច់បាត់ទៅហើយលេខ21បាញ់ផ្ដាច់ចោលបាទអូលេខ21មកពីក្រោយដាក់ផ្ដាច់ចោលបាត់ទៅហើយបាត់បងសមាជិកអស់លីងបាទបាទបាត់បងសមាជិកអស់លីងតែមើលលេខ21បាទលេខ21នៅសល់សមាជិក4ធីមគេរបស់គាត់បាទបានពេលគេដែរគេកំពុងតែបាញ់ណែលេខ21គ្នាគាត់នៅខាងនេះនិនចាកំពុងតែយ៉ាងម៉េចបាទរត់ចុះទៅក្រោមមានអាយក្រូ level 1អាយក្រូ level 2មួយ level 1កតា level 1ដែរកាន់អាការជាមួយនឹង M16 បាទអត់ទាន់មានឈាមទេមានតែ band ដូចចាប់ចូលតែមួយគាត់ទៅតែដាក់ single បាញ់ point មួយដែរគេកំពុងតែរះមកវិញដែរសងសឹកអត់បញ្ហាទេអត់ទាន់ low ឈាមបាត់កកមួយបាញ់ជាមួយនឹង19ដែរដាក់ single ទៀតអត់អីទេតែមើលលេខ19បាទលេខ19កំពុងនៅក្នុងចាស់បាញ់ជាមួយនឹង orange ពៅបាទក្លោ PMCO ចង់សាក់ជាមួយទឹកដៃក្លោ PMCO ប្រយ័ត្នទក់សាច់នៅកន្លែងនេះបាទពៅមានអាយក្រូ level 1មួក level 2កតា level 1ដែរកាន់ស្ការជាមួយនឹង UMP ពៅកំពុងតែដកថយសិនអត់តាន់ហ៊ានលេងជាមួយគេទេដោយសារគាត់អត់មានឈាមដកថយជាការល្អមួយបាទមិនមែនដកថយដើម្បីចោះចាញ់ទេ
គឺដកថយដើម្បីយកឈ្នះបាទគេកំពុងតែបាញ់មកដែរ M16 ណក់មួយបាត់តាហើយបាទអូណក់មួយបាត់តាហើយនិនចាកំពុងតែសម្រុកចូលដែរអត់ខ្លាចទេនិនចានិនចានេះអត់ទាន់មានឈាមទេបាទចូលទៅតែឯងហើយគ្នាគេគ្នាគាត់ទៅលេខ21ឡើងទៅដែរបាទបាទ The Lion Lisa NCH បាទឡើងទៅលើហើយប៉ះជាមួយនឹងក្លោ PMCO នៅកន្លែងនេះបាទអោឃើញគេហើយវាដាក់9កាន់មីនីទៀតបាទ NCH កំពុងអត់ចង់បាញ់ជាមួយនឹង007បាទអាការដែរអត់អីទេតែមើលទៅអាចទប់ទល់ជាមួយនឹងក្លោ PMCO ទៅអាចទប់ទល់ជាមួយគេបានអត់លេខ19បាទនៅក្រោយឃ្លាំងនៅក្រោយឃ្លាំងដែលឡើយទេអត់តាន់ទៅណាទេឬយ៉ាងម៉េចបាទបាទចុះទៅដល់ក្រោមមកទៅហើយតែមើលធីមតៃតៃទៀតបាទគេកំពុងចង់ប៉ះគ្នានៅកន្លែងនេះតែមើលលេខ14លេខ14កំពុងប៉ះគ្នាបាយយន់ដេឌីគ្នាគាត់អារុនណាក់មួយបាត់ទៅហើយគាត់បាញ់ផ្ដាច់ធីមរបស់អ្នកណាម្នាក់បាទដាច់បានទៅហើយបាទដាច់ធីមបាត់ទៅហើយធីមគីរបស់ក្រុមគាត់បាន2ឃីលដែរសមាជិកនៅសល់4ពេញបាទបាទមានបាយយន់ CR7 បាយយន់ដេឌីបាទហើយនឹងអារុនហើយនឹងវិជា7បាទលេខ7នៅលីពកាកំពុងប៉ះគ្នាជាមួយនឹងលេខ8ដែរឬលេខ8បាទណក់មួយបាត់ហើយលេខ8លេខ8កំពុងណក់នៅកន្លែងនេះធីម BTK មកហើយគេកំពុងមកដែរអត់តមានកំភ្លើងឬយ៉ាងម៉េចបាទមានតែស្នាប់ទេបិទបាទបិទកន្លែងនេះសិនបិទទ្វារនៅកន្លែងនេះសិនមកហើយរះមួយណក់មួយបាត់ហើយនៅក្នុងនេះអត់អីទេរីម៉េចដាច់ធីមបាត់ទៅហើយលេខ17បាទលេខ17ផ្ដាច់លេខ8ដាច់មួយធីមគីរបស់ក្រុមគាត់បាន7គីដែរគាត់ដាច់សមាជិកម្នាក់ដែរគឺ Megara បាទធីមគីរបស់ក្រុមគាត់បាន7គីឡានោះបាទច្រើនណាស់បាទតែមើលលេខ10លេខ21ប៉ះគ្នាជាមួយនឹងលេខ11បាទណក់សាណាបាត់ទៅហើយណក់សាណាបាត់ទៅហើយបាទអរិញប៉ៃទៅយ៉ាងម៉េចបាទលីសាក៏ណក់មួយបាត់ដែរណក់មួយដូចគ្នាទេបាទគេកំពុងតែបាញ់លីសាកំពុងតែអោបពួននេះប៉ៃកំពុងធ្វើយ៉ាងម៉េចបាទប៉ៃនៅក្បែរនឹងគេកំពុងតែទប់បាទចាំមើលសិនប៉ៃកំពុងមើលគេលេខ11នៅខាងក្រោយគាត់នៅខាងស្ដាំដៃរបស់ក្រុមគាត់បាទប៉ៃរេចុះរេឡើងបាទសូមបងប្អូនទាំងអស់គ្នាដែលធ្វើការលេងនេះសូមបិទ voice all ណាជាស្រ័យបងប្អូនណាសូមបិទ voice all ទៅទៅណាក់បាត់ទៅហើយយ៉ាជាអ្នកបាញ់បាទអូបាទឥឡូវចាំមើលប្រយ៉ាកំពុងតែចង់បាញ់គេលេខ19នៅក្រៅនេះណាក់មួយបាត់ទៅហើយនៅសល់តែមួយអ្នកទេបាទលេខ19នៅសល់តែម្នាក់ទេគាត់កំពុងតែចង់ជួយគ្នាគាត់បាទគាត់កំពុងតែបន្តដំណើរចង់ជួយគ្នាគាត់បាទ007អាចក្រុម level 1មួយ level 1កតា level 2ដែរចង់ជួយគ្នាគាត់ឬយ៉ាងម៉េចលោឈាមមែនតើគ្នាគាត់ថាជួយបាទឥឡូវជួយបានសម្រេចហើយកំភ្លើងភ្លេចកាន់ទៀតបាទជាមើលលេខ11ហ៊ានបុកអត់បាទលេខ11ហ៊ានបុកអត់ជាមើលប្រូនិនចាប្រូនិនចាកំពុងតែបាញ់មកដែរអត់អីទេបាទដាច់ធីមកទៅហើយអូបាទពៅដាច់បាត់ទៅហើយជួយលីសាបានអត់ជួយអត់បានទេបាទដកថយសិនបាទទៅមើលលេខ22បាទលេខ22ព្រោះមកប៉ះគ្នាលេខ22កំពុងប៉ះគ្នាមិនដឹងប៉ះគ្នាទៅដាក់បាល់មកហើយអត់ទេរះមួយស្គាល់បែកមកហើយស្ទុះនៅកន្លែងនេះមិនលោតចេញសិនឬយ៉ាងម៉េចបាទមកហើយអូក្របបែកមកផ្ទុះបាត់ទៅហើយបាទអូលេខមកក្របល្អមែនទែនប្រដានេះបាទអូ King Post Sweet មកគាត់លេខបត់ទៅគ្រាប់បែកទៅដល់គេបាញ់គាត់ណក់បាទគ្រាប់បែកចេញពីដៃគាត់ហើយបាទអូទីមចាប់សម្លាប់បាទ enemy គាត់ដោយសារគ្រាប់បែកបាទតែមើលលេខ25បាទលេខ23ជាមួយនឹងលេខ25កំពុងតែប៉ង់ប៉ះនៅកន្លែងនេះសងសឹកនៅកន្លែងនេះសងបងប្អូនដែលបាទសូមបាទគុំសូមបាត់ voice all ណាបងប្អូនណាចាំមើល APG ប៉ APG បាត់ទៅហើយដល់នៅកន្លែងនេះ APG បាត់ឡានម្នាក់មួយ APG កូនបើ APG ច្រោត EG ប
បាទប្រូនីនកុំតែបាញ់មកនីនចាំមើលនីនរូនីនធ្វើយ៉ាងម៉េចបាទសូមបិទ voice all បងប្អូនអធិស្ឋានមេត្តាដល់លេងហ្នឹងសូមបិទ voice all បាទសូមមេត្តាបិទ voice all តិចណាមែនតែសូមមេត្តាបិទ voice all បាទសូមមើល microphone របស់ខ្លួនថា microphone របស់ខ្លួនហ្នឹងបើក voice all ឬក៏អត់បាទចាំមើលណាបាទចាំមើលគុកជាមួយទៅហើយប្រូតារាកំពុងទៅមិនអប់នៅកន្លែងនេះបាត់ហើយមកមួយណាក់មួយបាត់ហើយនៅសាតប្រុសហៃមួយទេប្រុសហៃអាចទំទល់មួយគេបានអត់ប្រុសហៃជាមួយនឹងលីស្រុនបាទលេងក្របបៃឬតែមិនគុកសម្លាប់គ្នាឯងឬមិនគុកក្របបៃសម្លាប់គ្នាឯងបាត់ហើយបាទជឿមិនដែរមានបាទបងប្អូនដែលលេងបាទបងប្អូនអធិស្ឋានដែលលេងមេតាជួយបិទ voice all ណាបងប្អូនណាអធិស្ឋានផងបាទតែមើលប្រូនីនក៏ប្រហែលយ៉ាងម៉េចបាទប្រហែលក៏ប្រហែលបាទប្រហែលតែយ៉ាងម៉េចប្រហែលទៅគាត់បាយហើយប្រហែលណាគាត់បាយងាប់លើយអត់ទេណាក់បាត់ហើយប្រហែលបាទអូដល់ណាយើងប្រហែលណាក់បាត់ទៅហើយបាទគេកំពុង APG ប៉ា APG បាត់ទៅហើយបាទចាំមើលលីស្រុនទៅយ៉ាងម៉េចលីស្រុនដាច់អ៊ីនធឺណិតបាត់ទៅហើយឈរនៅលើផ្ទះនេះធ្វើមិនដឹងតាប់បាត់ហើយដែលសូមមេតាជួយបិទ voice all ផងណាបាទខ្ញុំឮសំឡេងគាត់បាទអញ្ចឹងគាត់ថាអរិញទៅបាញ់ត្រង់ហ្នឹងណាបាទមេតាបិទ voice all ផង brother បាទអធិស្ឋានបាទទៅមើលលេខ11បាទលេខ11កំពុងតែប៉ះគ្នាឬយ៉ាងម៉េចយើងអត់ទាន់ដឹងទេបាទបានលេខ11ធីមគីរបស់ក្រុមគាត់បាន5គីដែរបាទឥឡូវទៅហើយប្រយ៉ាធ្វើយ៉ាងម៉េចដោយសារហេតុអីបានខ្ញុំអត់ចង់ឲ្យបងប្អូនបើក voice all ហ្នឹងកុំឲ្យពេលខ្លះយើងនិយាយពាក្យមិនល្អមួយទៅកាន់ក្រុមដទៃទៀតគឺធ្វើឲ្យគេហ្នឹងខឹងយើងដូច្នេះសូមមេត្តាបិទ voice all បើយើងនិយាយគ្នា voice all ហើយយើងបិទ voice all ទៅវិញកុំឲ្យពេលខ្លះយើងជេរគ្នាទៅវិញទៅមកយើងថាឲ្យគ្នាទៅវិញទៅមកទៅបាទដូច្នេះសូមមេត្តាជួយបិទ voice all ណាបាទបិទមើល voice all ផងដល់ស្អាតតែខ្ញុំភ្លេចបិទ voice all ទេបាទតែមើលសិនខ្ញុំមកទៅតែមើលលេខ14បាទលេខ14បាទជាប្រជាធីមគេរបស់ក្រុមគាត់លេខ14បាន5គីដែរច្រើនគួរសមដែរនៅក្បែរនេះមានលេខ5បាទគាត់លេខ5តាមអាការដាក់ suppressor ជាមួយនឹង USI បាទអាក្រូ level 2បាយបាក់កដាលហើយមួក level 2និងកតា level 3បាទ APG kill APG បាទបាទតែមើលលេខ4បាទលេខ4 move បាទធីមគេរបស់ក្រុមគាត់លេខ4នេះមិនទាន់បាន kill ទេបាទមានសមាជិក4ដដាលបាទសាឡាត់ហើយនឹង Mario ហើយនឹង F boy ហើយនឹង move បាទឥឡូវគ្នាគាត់កំពុងបន្តដំណើរជិះឡានទៅហើយគាត់ត្រូវ rotate ចូល zone បាទនៅសល់អឺជើងឆ្ងាយដែរខ្ញុំទៅចិត្តលេងវាបាទលេខ2បាទគ្នាគាត់មកហើយបាទសូមទី2ចូលទី3ចាប់ដើមដើរក្នុងរយៈពេល2នាទី30វិនាទីទៀតបាទតារាមលាននៃការលេងអស់12នាទី50វិនាទីហើយបាទឥឡូវទៅមើលលេខ8បាទ Skywalker បាត់បង់សមាជិកអស់ហើយនៅសល់តែគាត់ទេបាទបាទ Skywalker នេះធីមគេរបស់ក្រុមគាត់បាន4 kill ដែរបាទ killគាត់ Skywalker បាន1 kill ដែរបាទគាត់មានអាចក្រោល level 2មួយ level 3កតា level 3ដែរឥឡូវបន្តដំណើររត់ចូល zone ហើយគាត់ចង់ចាប់ផ្ទះនេះបាទហើយមើលលេខ21ប៉ះគ្នាបាទលេខ21 TK
TR នឹងចាតែ SK បាទ SK SLK បាទរតនារតនាកំពុងទៅហើយរតនាកំពុងស្គាល់ចាំបាញ់គេដែរនឹងចា K7 បាទ team kill របស់ក្រុមគាត់បាន5 kill ដែរបាទគាត់បាន4 kill គេកំពុងតែប៉ះគ្នាដល់មួយបាត់តើយរតនាដល់មួយបាត់តើយច្រើនកំពុងតែលោឈាមបាទចាំមើលរតនាធ្វើយ៉ាងម៉េចបាទគ្នាគាត់អាចជួយបានអត់បាទច្រើនកំពុងតែចាក់ឈាមសិនបាទគេបាញ់គ្នាគាត់បាត់តើយដល់មួយបាត់តើយបាទបាទធីមលេខ11ដល់មួយបាត់តើយដល់ពីរបាត់តើយចាំមើលមើលអាមើលគាត់កំពុងមើលបាទលេនលេនកំពុងតែស៊ីសាក់សពបាទលេខ11នៅក្បែរនេះទេលេខ11ប្រយ៉ាអាចទប់ទល់ជាមួយនឹង APG បានអត់នៅកន្លែងនេះលេខ11រតនាកំពុងតែណក់គ្នាគាត់កំពុងតែស្គប់មើលដែរបាទហើយគាត់កំពុងតែបាគេកំពុងតែប៉ះគ្នានៅកន្លែងនេះផ្ដាច់ចោលបាត់ទៅហើយបាទបាទហើយគាត់កំពុងតែស្គប់មើលឃើញគេដែរប្រហែលជាឃើញនេះហើយប្រហែលបាញ់នេះនៅកន្លែងនេះឬក៏ EG បានអត់ចាំមើលសិនគាត់អត់តន់ហ៊ានបាញ់ទេបាទមើលគេកំពុងតែបាញ់មកចាប់ map បាននៅកន្លែងនេះទៀតបាទបងបាញ់គេនៅកន្លែងនេះអត់អីទេបាទប្រយ៉ាគួរតារាឈាមសិនរីយ៉ាងម៉េចគេកំពុងតែរះមកហើយចាំមើលគ្នាគេនៅក្បែរហ្នឹងទេលេខ11បាទចាំមើលលេខ11អាបងវិញ GR បាទអត់មានមួកទេមួកបាច់អស់ហើយនៅសល់ 1% តែប៉ុណ្ណោះអាចក្រោល level 1គាត់មានតខាទេគាត់កំពុងតែស្គប់មើលគេដែរចាំមើលមើលមើល EG កំពុងតែធ្វើយ៉ាងម៉េចបាទគេកំពុងតែជីឡានដើម្បីវាងមកស៊ីយើងហើយគាត់កំពុងតែដកថយដែរនៅក្បែរនេះមានលេខ4ដែរលេខ4នៅក្បែរនេះទេបាទចាំមើលសិនសាឡាត់ Mario ហើយនឹង S Boy ហើយនឹងមូអាចតបតជាមួយ APG បានអត់នៅកន្លែងនេះបាទនៅកន្លែងដល់តែទៀតអត់ទាន់មានអ្នកណាទេបាទអត់ទាន់មានអ្នកណាប៉ះគ្នាទេអញ្ចឹងយើងនៅកន្លែងនេះសិនបាទ APG កំពុងតែវាង2អ្នកនៅខាងនេះហើយបាទ APG ត្រូវបាញ់ទៅដល់2ក្រុមឯនោះបាទតែមើលមើលបាទលេខ14ហើយនិងលេខ11បាទហើយគេកំពុងរះគ្នាទៅវិញទៅមកនៅទៅមើលលេខ11លេខ11កំពុងតែចាក់ឈាមនៅកន្លែងនេះរងការបាញ់ពីច្រោតមកបាត់ទៅហើយចាំមើលច្រោតកំពុងតែធ្វើយ៉ាងម៉េចច្រោតកំពុងតែចុះទៅក្រោមនេះមិនត្រូវដែរបងនៅខាងក្រោមនេះកំពុងតែចាក់ឈាមរងការកំពុងតែចាក់ឈាមនៅកន្លែងនេះអាចក្រោល level 1មួយ level 2បាទបាច់តិចអស់ហើយគាត់កំពុងតែលោតចេញគ្រោះថ្នាក់មែនទែនលោតចេញនៅកន្លែងនេះគេបាញ់ណុកឥឡូវហើយបាទគាត់កំពុងតែដកថយនេះមិនបាទគេកំពុងតែមកដែរគ្រាប់បាច់មកដែរអត់អីទេលេខ11គ្រោះថ្នាក់ធំមែនទែនបាទនៅជុំវិញគាត់សិតតែមានអ្នកមាន enemy ទាំងអស់ឥឡូវគេកំពុងតែបាញ់ណុកយីញាបាត់ទៅហើយបាទអូឥឡូវចាំមើលមើល EG កំពុងតែយ៉ាងម៉េច EG កំពុងតែចង់បាញ់តែនឹងដែរឬយ៉ាងម៉េចEG គាត់ទៅតំណែងឯងទេឬយ៉ាងម៉េចបាទ EG កំពុងតែឡើងទៅលើហើយ team kill របស់ APG បាន6 kill EG កំពុងតែចង់ស្គប់មើលគេដែរ EG រៀងប្រយ័ត្នតិចខ្លាចឃើញ Mario អត់ Mario កំពុងតែរត់មកខាងមុខបាទ EG អត់ទាន់ឃើញទេបាទតែមើលកន្លែងដីទៀតអត់ទាន់មានប៉ះគ្នាទេបាទអត់ត្រូវទេ EG បាញ់អត់ត្រូវទេបាទឥឡូវគេចាប់ map គាត់បានហើយ EG កំពុងតែបត់កកបាទគ្នាគាត់បាទណាក់មួយបាត់ហើយគេកំពុងតែបាញ់មកដែរអាយ៉ាមូកំពុងតែបាញ់មកក្រាបនៅកន្លែងនេះមួយសិនបាទបាទគាត់កំពុងតែក្រាបដែរសាឡាត់កំពុងតែបាញ់ដែរសាឡាត់កំពុងតែបាញ់ហើយក្រាបនៅកន្លែងនេះបាទសាឡាត់កំពុងតែមើលដែរមើលឆ្វេងមើលស្ដាំមុខក្រោយបាទលេខ7កំពុងតែមកហើយបាទលេខ7នៅក្បែរហ្នឹងទេបាទលេខ7នៅសាសមាជិក4ពេញបាទគាត់លេងតែម្នាក់ឯងទេ Goodbye B T B T បាទ
បាញ់ខ្ញុំឯងដែរបងដែរអត់អីទេខ្ញុំបាញ់បាទអេពីជីច្រោតរងការបាញ់ពីគាត់បាយហើយបាទក្រាប់មួយនៅកន្លែងនេះសិនធីមគីរបស់ក្រុមគាត់បាន4គីលដែរយើងឆានគួរសំដែរគាត់លេងតែម្នាក់ឯងទៀតបាទក្រុមគាត់មិនតាន់មកដល់ទេឥឡូវគាត់កំពុងបន្តដំណើរឡើងទៅលើគាត់ស៊ីបាន2គីលដែរគាត់កាន់បាទអាការជាមួយនឹងមីនីដែរគាត់កំពុងស្គប់មើលគេបាទតែបាញ់មកណាក់មួយបាត់ហើយលេងតែឯងអត់ទេជីឡានមកតែឯងបាទបាទជីឡានមកតែឯងធ្វើទូឯងអត់បានទេបាទងាប់បាត់ហើយជីឡានមកធ្វើតែឯងធ្វើទូឯងអត់បានទេបាទបាញ់គ្នាកុំធ្វើទូឯងបាទធ្វើទូឯងគឺងាប់ងាប់អញ្ចឹងអត់មានអ្នកណាមកជួយទេបាទបាទជីគេឲ្យលេខ4អ្នកតាលេខតែម្នាក់ឯណា brother ក្រុមតាណាបាទអីទេបាទអែបងកំពុងតែរត់ច្រោតមុននិនមិនកំពុងធ្វើម៉េចនិននិនលេងក្របបែកនៅកន្លែងនេះឬយ៉ាងម៉េចនិននិនអាចគប់គេបានអត់គាត់លឺសម្រាប់ជើងអែបងគប់នៅកន្លែងនេះមួយណាក់មួយបាត់ទៅហើយបាទអូម៉ែអេពីជីនិនទៅហើយបដាច់ចោលនៅកន្លែងនេះបានអត់បាទអត់បដាច់ទេបាទនិនកំពុងបន្តដំណើរទៅមុខទៀតបាទច្រោតច្រោតកំពុងចង់ឡើងទៅលើបាទសាឡាត់ទៅសាឡាត់ត្រឹមសាឡាត់កំពុងតែគប់ក្របបែកដែរសាឡាត់រងការបាញ់ពីគេមកដែរបាទបាទគាត់មិននឹងធ្វើយ៉ាងម៉េចទេឆ្វេងផងស្ដាំផងបាទធីមរបស់គាត់បាត់បង់សមាជិកអើយនៅសល់តែគាត់ទេមកអើយនៅកន្លែងនេះអ៊ីជីផ្ដាច់បាត់ទៅហើយបាទអូចាប់បាត់ទៅហើយចាប់បាត់ទៅហើយចាប់ហើយចាប់ហើយបាទហើយប្រាដឺគាត់បាយនេះរៀងនៅបាទរៀងនៅឲ្យពួនតែឯងចឹងរៀងនៅម៉ាឲ្យគ្នាណាបាទតែមើលសិនបាទហាក់ដួយហាក់ដួយហើយជាមួយនឹងហត់ស្នា17បាទធីមគីរបស់ក្រុមគាត់បាន2គីលដែរបាទហើយគាត់កំពុងតែដាក់ energy drink មួយសិនបាទរាប់លាននៃការលេងអស់19នាទីបាត់ទៅហើយបាទសូនទី3ចូលទី4ចាប់ផ្ដើមដើរក្នុងរយៈពេល23វិនាទីទៀតបាទនៅសល់10ធីម24នាក់ច្រើនដែរបាទទៅមើលតែមើលលីស្រុនលីស្រុនដាច់អ៊ីនធឺណិតបាត់ទៅហើយបាទលីស្រុនគឺដាច់អ៊ីនធឺណិតបាត់ទៅហើយបាទនៅក្បែរក្បែរនេះគឺមានក្រុមលេខបាទ13មួយដែរដូច13 IQ បាទ IQ AP AP ក៏បន្តដំណើររត់ជិះម៉ូតូចូលសូនហើយបាទបាទធីមគីរបស់ក្រុមគាត់មិនទាន់បានគីលទេបាទហើយគាត់កំពុងអាចជិះប៊ូគីចូលដល់ចូលសូនបាទសូនទី3ចូលទី4ចាប់ដើមតាហើយបាទបន្តដំណើរចូលសូនទៅមើលលេខ14បាទលេខ14ធីមគីរបស់ក្រុមគាត់ច្រើនមែនតើបាន9គីលអណោះអាគាត់កំពុងគប់ស្មោកនៅទីអីបាទគប់ស្មោកចោលឬយ៉ាងម៉េចបាទគប់ស្មោកចោលនៅកន្លែងនេះសិនបាទក្រុមគាត់មានសល់សមាជិក3នាក់បាទតែមើលលេខ15លេខ15លេខ15 VKH ថាហើយសល់សមាជិកបាទលេខ15នេះសល់សមាជិក4ពេញឯណោះបាទនេះម៉ាល់ហើយនឹង C Hunter ថាហើយនឹងរ៉ាមើលមើលក្រុមខាងបាញ់ជេមកហើយលេខខាងក្រោយគឺលេខ1បាទគាត់ក៏ប្រហែលជីឡានទៅជួបលេខ10នៅខាងមុខលេខ10នៅក្នុងចាស់នេះតើបើសិនជាគាត់ឈប់នៅចាស់នេះគឺអាចប៉ះគ្នានៅកន្លែងនេះតើមើលគ្នាគាត់នៅខាងមុខបាទអាចឈប់នៅចាស់នេះឬយ៉ាងម៉េចបាទមុខចាស់នេះមួយសិនពីមិនឈប់នៅកន្លែងនេះមិនមួយសិនអ្នកបាត់ខាងហើយរួរួហើយរួរួនៅកន្លែងនេះដាក់មួយបាត់ហើយលេខ15ដាក់2ដាច់ធីមបាត់ទៅហើយអូលេខ10ដាច់ធីមបាទគាត់ដាក់2អ្នកអាធីមគីរបស់ក្រុមគាត់បាន3គីលដែរតំណាងហើយបាទតំណាងឲ្យដាក់តែ2អ្នកបាទលេខ25កំពុងតែមកដែរលេខ25កំពុងតែធ្វើយ៉ាងម៉េចឬយ៉ាងម៉េច
បាទលេខ25កំពុងតែឆ្វែលតែនេះឬយ៉ាងម៉េចបាទអត់ចូលតែនេះទេបើសិនជាចូលតែនេះគឺអាចទក់សាច់មកលេខ25កំពុងបន្តដំណើរទៅមុខលេខ7នៃសសមាជិក3នាក់បាទធីមគីរបស់ក្រុមគាត់បាន4 kill ដែរបាទនៃសល God Gamer ហើយនឹងអាផ្លោកជុំបាទផ្លោកជុំហើយនឹងរកបាទគាត់ត្រូវរូទេចូលសូនបាទលេខ25កំពុងតែចូលសូនដែរនៅសល់20ម៉ែទៀតទើបដល់សូនបាទសូនទី4ចូលទី5ចាប់ផ្ដើមដែរហើយគាត់អាចរត់ចូលសូនដោយសមត្ថភាពបាទអត់មានក្រុមណានៅក្បែរគាត់ទេធីមគីរបស់ក្រុមគាត់បាន4 kill ដែរគេកំពុងតែប៉ះគ្នា APG កំពុងតែបាញ់ណាគេបាទឥឡូវទៅមើល APG សិន APG ប្រហែលជាបាញ់មិននឹងបាញ់លេខប្រមាណទេបាទដាច់បាត់ទៅហើយបាទទៅមើលលេខ16កំពុងតែប៉ះគ្នាលេខ16បាទបាយយ័នកូកូឡាបាទបាយយ័នកូកូឡាស៊ី7គប់គ្រាប់បាយមួយទៅហើយតែអាចត្រូវឬយ៉ាងម៉េចបាទអត់ទេបាទគេកំពុងតែជីឡានចេញបាត់ទៅហើយបាទអត់អីទេគេជីឡានចេញបាត់ទៅហើយបាទលេខ14គេជីឡានចេញបាត់ទៅហើយបាទហើយអាផ្លោកជាប់ជួបដល់កហ្មងជួបបាទហើយលេខ14កំពុងតែឆ្វែលចុះឆ្វែលឡើងនៅកន្លែងនេះគាត់ចាប់ក្លែងថ្មនេះសិនអាចប៉ះ APG នៅខាងមុខបាទឡានគាត់អស់សាំងគាត់ហៅគ្នាគាត់មកដឹកសិនបាទនៅសល់តែ6ធីមទេ17នាក់បាទនេះគឺជាសើទី2បាទរវេលានៃការលេងអស់23នាទីបាត់ទៅហើយបាទ0ទី4ចូលទី5ចាប់ផ្ដើមដើរក្នុងរយៈពេល25វិនាទីទៀតបាទសុំទឹកមួយឲ្យបងឌីបាទសុំទឹកម្ដងឲ្យបងឌីមកអូខេបាទសិនជាមានធីមឲ្យធីមគិតថាអាចលេងបានចាំចោះណាបាទសិនជាអត់អាចលេងបានទេអត់មានសមាជិកគ្រប់គ្រាន់ទេខ្ញុំបាទឥឡូវគេកំពុងតែបាញ់មកដែរ APG កំពុងតែបាញ់មកដែរអត់អីទេឬយ៉ាងម៉េចបាទគ្នាគាត់កំពុងតែជីឡានអូគេកំពុងតែបាញ់មកដែរអត់អីទេទូលឲ្យសល់តែមួយគ្រាប់ទៀតទេឬយ៉ាងម៉េចបាទកំពុងតែជីបន្តជីទៅហើយគេកំពុងតែបាញ់មកដែរប្រូវិជាវិជាទៅយ៉ាងម៉េចបាទអត់អីទេឡាននេះអាចបន្តទៅមុខឬមិនអាចប៉ះលេខ16អាចផ្ទុះឡាននៅកន្លែងនេះចាំមើលលេខ16ទៅយ៉ាងម៉េចបាទគាត់អត់អីទេឬមិនទូនៅកន្លែងនេះឥឡូវឡូតចុះពីលើឡានមួយសិនអត់បញ្ហាបាទអូយផុតបាត់ទៅហើយល្អមែនតើតែកំភ្លេចបាទកំភ្លេចលេខដូចជាលេខ16នៅក្បែរហ្នឹងទេបាទលេខ16នៅក្បែរហ្នឹងទេចាំមើលលេខ14បាទលេខ14កំពុងតែគ្នាគាត់មិញដូចជាណុកមួយបាត់ហើយឥឡូវជួយសង្គ្រោះបាត់ទៅហើយចាំមើលលេខ16កំពុងតែចង់បុកឬយ៉ាងម៉េចអត់តន់ដឹងទេនៅសល់តែ5ធីម16នេះបាទចាំមើលម្នាក់ណាចូលបានមុនគឺខ្ញុំទទួលមុនណាខ្ញុំទទួលមុនបាទធីមគេរបស់ក្រុមគាត់មិនទាន់បានគេទេសម្បត្តិស្បងសមាជិកមួយអ្នកបាត់ហើយលេខ16បាទបើកំពុងតែធ្វើម៉េចបាទបើកំពុងដាក់ energy drink មួយសិនសល់4ធីម13អ្នកបាទដាច់បាទធីមបាត់ទៅហើយបាទនៅសូនតូចមែនតើបាទសូនតូចមែនតើនៅសល់បាទសូនតូចមែនតើនៅសល់4ធីមបាទចាំមើល APG ណក់មួយបាត់ទៅហើយបាទដាច់ APG និនណក់ APG EGនៅសល់ APG កូនបៅ BG AG ហើយនឹងឆ្លោត BG បាទឥឡូវ AG ទៅអត់ទេយ៉ាងម៉េច AG ពីគេរបស់ក្រុមគាត់បាន20គីឡូវ៉ាត់ទៅហើយ APG បាទឥឡូវឆ្លោតកំពុងបន្តដំណើររត់ចូលសូនសិនបាទតែមើលលេខ15បាទតែមើលលេខ15ទៅរត់ថេបចូលសូនដែរគាត់លេងកែមសូនទេគាត់អត់មិនហ៊ានលេងបាទគាត់មិនហ៊ានលេងគេថាសូនធំអានេះគេហៅថាសូនតូចគាត់លេងលើសែសូនតូចបាទលេខ14នៅខាងមុខ
ឥឡូវលេខ15នៅសល់សមាជិក4នាក់ពេញគាត់ជិះ2 2បាទបាទឡានគ្នាគាត់នៅខាងក្រោយម្នាក់ទៀតគាត់ទៅបាញ់បាល់ដែរអាចដូរជាមួយមិនអត់ទេឬមិនអាចឈប់នៅកន្លែងនេះបាញ់គេឬយ៉ាងម៉េចបាទគាត់ចូលដល់សូនហើយបាទទៅមើលគ្នាគាត់គ្នាគាត់កំពុងបន្តដំណើរចូលទៅដែរគេនៅខាងលើតែតែម្នាក់ទេអរុនអរុនទៅយ៉ាងម៉េចដែរគេកំពុងតែបាញ់មកជី7ជី7កំពុងបាញ់ទៅមកចូលទេបាទមកមួយបាទទៅហើយនៅសល់តែម្នាក់ទៀតទេអ្នកមួយនៅសល់មួយទៀតទេបាទបាទប្រូវាចិត្តធ្វើយ៉ាងម៉េចអត់អីទេអ្នកពីរស្មើបាទអ្នកពីរស្មើគ្នាគាត់អាចជួយបានអត់គ្នាគាត់អាចជួយបានអត់ APG កំពុងមកពីក្រោយ CR បាទអូ APG កំពុងមកហើយនៅសល់តែមួយទេក្រោយគ្នាទៅយ៉ាងម៉េចបាទបាញ់ចូលសម្រុកបាញ់ហើយអាចជួយគ្នាបានអត់លេងគ្រាប់បែកទៅហើយគ្រាប់បែកគ្រាប់បែកទៅហើយដល់អត់អូដល់អត់ហួសអូយគ្រាប់បែកហួសបាទអាអត់អីទេឥឡូវចាំមើល EG កំពុងអត់បុកហើយ EG កំពុងតែបាញ់មកដែរណក់មួយបាត់ទៅហើយនៅសល់តែម្នាក់ទៀតទេបាទឥឡូវជួយគ្នាបានអត់ចាំមើល EG កំពុងធ្វើយ៉ាងម៉េចបាទ EG លេងគ្រាប់បែកគ្រាប់បែកដាក់គ្រាប់បែកទៀតអត់ដល់ទេអូបាទមកមួយទៀតបាច់ធីមកទៅហើយបាទនៅសល់តែ2ធីមទេ6អ្នក3ទល់នឹង3ចាំមើលលេខ16អាចទល់ទល់ជាមួយនឹង APG បានអត់នៅកន្លែងនេះបាទបើបើកំពុងស្គប់មើលគេដែរតែអត់ឃើញទេបាទគាត់នៅ game zone គេក៏នៅ game zone ដែរបើសិនជា zone កាន់ជើង APG គឺចាប់ហើយបាទហើយសល់3ទល់នឹង3ទេ APG ប៉ APG ហើយគេនៅក្នុងផ្ទះបាទ APG នៅក្រៅផ្ទះចាំមើលបាយ័នបាយ័នកំពុងអត់ទេយ៉ាងម៉េចបាទបាយ័នកូកូកូឡាកូកូឡាកូកូឡាកូកូកូឡាអីកូកូឡាបាទកូកូឡាចាំមើលសិតតែបាយ័នគ្នាឯងទេបាទឥឡូវគេពងតែបាញ់មកហើយបាទអត់អីទេបាយ័នគ្នាគាត់មានឡានចាំមើលបើគាត់កំពុងតែថយឡានចូលសូនរត់ទៅចូលសូននេះមិនបាទថយឡានគាត់ចូលសូនបាទសិនជាហ៊ានជីកប្រេបឡាគាត់មានឡានដែរគេកំពុងតែរាំមកដែរទៅយ៉ាងម៉េចបាទប្រាដឺនេះកំពុងអភ័យឯងមិនដឹងទៅខាងណាបងអញ្ចឹងផងបងអីផងគេបាញ់មកហើយភ័យឯងរកកន្លែងចេញមិនទាន់ទេបាទមិនដឹងចេញតាំងណាទេកូកូកូឡាកូកូកូឡាបាទស្លាប់ហើយបាទមិនដឹងធ្វើយ៉ាងម៉េចទេចាំគ្នាឬយ៉ាងម៉េចបាទអូជីកទៅមួយហើយចុះមិនចូលរត់ទេចូលសូនគេចាប់សូនបានមកទៅហើយចាំមើលគាត់ធ្វើយ៉ាងម៉េចលេខ16លេខ16ភ័យមកអញ្ចឹងពីរបីដងហើយឥឡូវបន្តដំណើរទៅរត់ទេចូលសូនទៀតចាំមើលលេខ25ឈប់នៅកន្លែងនេះគេមកដល់សូនហើយគប់ស្មោកមួយកន្លែងនេះសិនដើម្បីលេងជាមួយគេបាទគេកំពុងតែរាំមកដែរអត់អីទេឬយ៉ាងម៉េចតារាចូលរាំឡើងមួយគ្នានេះ APC ជាមួយនៅលេខ16រាចូលរាំមកហើយអត់អីទេប្រូលេខ16នេះកំពុងជីឡានឡើងទួលនេះបាទភ័យខ្លាំងមែនទែនឈប់លេងនេះបាទឈប់នៅកន្លែងនេះសិនទូឡាននៅប្រែដែរនឹងលោកចូលសិនបាទអាចទូឡានឬយ៉ាងម៉េចបាទអូលេខ25នៅលើសូននឹងទៀតណាលេខ25នៅក្នុងសូនបាទគ្នាគាត់ទទួលទេមិន APG ណាក់មួយបាត់ទៅហើយបាត់បងសមាជិកមួយបាត់ទៅហើយបាទមិនឡាននេះផ្ទូអត់អត់ទូទេតែទូឡានមួយចែកទេលេងអស់មែនទែនទូឡានមួយសិនដាក់ឈាមបាទចាំមើល APG ទៅព្រោះនៅក្នុងសូនណែគ្នាគាត់លេខ16ល្អមែនទែនឡើងទៅលើផុតអាចបាញ់ជាមួយគេណៃនេះបានបាទបាញ់កង់ផ្ទូសិនដើម្បីបន្តៀបឡានកុំឲ្យគេបាញ់តាមប្រឡោះនឹងបានគប់ស្មោកមួយសិនពីចែកទេនៃការលេងរបស់គាត់ស្មោកមួយទៀតបាទគេកំពុងតែបាញ់មកនៅខាងលើបាទកូកូឡាកូកូឡាទៅគប់ស្មុកចូលសូនអត់ទេគេកំពុងតែបាញ់មកដែរអត់រួចទេណុកក្រោយសូនបាត់ទៅហើយបាទណុកមួយបាត់ទៅហើយបាទចាំមើលគ្នាគាត់ទៅកំពុងធ្វើយ៉ាងម៉េចទៅអាចបាញ់ច្រោតនៅកន្លែងនេះបានអត់ទៅធ្វើពួននៅកន្លែងនេះល្អមែនទែនធ្វើពួនចូលសូនសិនបាទណុកមួយបាត់ទៀតហើយនៅសល់តែមួយអ្នកទៀតទេបាទអូចាប់ហើយចាំមើលកូនទៅកំពុងបន្តដំណើរចូលទៅមុខដែរតែប្រយ័ត្នតិចគេនៅខាងលើប
ខ្ញុំបានពេញ comment ហ្នឹងព្រោះហើយចាំ message មកខ្ញុំឥឡូវគាត់កំពុងតារកូនទៅកំពុងតារគេដែរប៉ណ្ណឹងថាគេនៅខាងឡៃណាទេគេដែរមកដែររះចូលរះឡើងមួយច្រោតច្រោតរះបាត់ទៅដាច់បាត់ទៅអេ PG ឈ្នះទៀតហើយបាទមកបាទលេខ1ទទួលបាន10 27 kill បាទ27 kill បាទលេខ1បាន27 kill APG កូនបើ BG បាន4 kill ដែរ APG EG បាន7 kill APG Nin BG បាន3 kill APG ច្រើន BG បាន13 kill លេខ2ទទួលបាន0 kill បាទអត់បាន kill ទេលេខ3ទទួលបានបាទ5អត់11 kill បាទអារុនបាន3 kill ដែរហើយនឹងបាយ័ន Daddy បាន3 kill ហើយបាយ័ន CR7 បាន4 kill ហើយនឹងជាបាន1 kill